ស្សនិកជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិក្លឹប AC Milan របស់អ៊ីតាលីបានចុះកិច្ចសន្យាជាមួយកីឡាករខ្សែប្រយុទ្ធ Mario Mandzukic រហូតដល់ចប់រដូវកាលនេះដោយមិនមានដំណ ্লাই ផ្ទេក្រុមកំពូលតារាង Serie A បច្ចុប្បន្ន AC Milan បានផ្ដល់កិច្ចសន្យាដល់កីឡាករខ្សែប្រយុទ្ធ Mario Mandzukic រហូតដល់ចប់រដូវកាលឆ្នាំ 2020-2021 នេះ AC Milan មិនបានចំណាយលុយទិញកីឡាករក្រូអាត់ខាងលើនេះឡើយនៅក្រៅពេលរុគេពុំមានក្លឹបណាលេងឡើយនៅពេលចាក់ចេញពីក្លឹប Al Duhal ក្នុងលីគកំពូលកាតាកាលពីរដូវកាលមុនជាមួយនឹងជម្រើសបន្តកិច្ចសន្យាថ្មីដោយទៅនឹងកីឡាករ Zlatan Ibrahimovic នៅទឹកដី San Siro ទៀតផងកីឡាករខ្សែប្រយុទ្ធ Mario Mandzukic ត្រូវបានគេចាត់ទុកថាជាកីឡាករជោគជ័យមួយរូបដោយបានឈ្នះពាន UEFA Champions League ជាមួយក្លឹប Bayern Munich កាលពីរដូវកាល2013និងឈ្នះពាន Serie A ចំនួន4លើកជាមួយក្រុមសេបង់កង់ Juventus នៅក្នុងអំឡុងឆ្នាំ2015ដល់ឆ្នាំ2019មុនពេលផ្ទេរទៅកាន់ក្លឹបអេស្ប៉ាញ La Liga ក្នុងក្លឹប Atletico Madrid Mandzukic រកបានមួយគ្រាប់ផងដែរនៅពេលដែលក្រុមជម្រើសជាតិក្រូអាតចាញ់ក្រុមបារាំង 4-1 នៅវគ្គប្រដាកព្រាត់ FIFA World Cup 2018នៅប្រទេសរុស្ស៊ីផងដែរក្រោយពីការចុះកិច្ចសន្យារួច Mario Mandzukic បានថ្លែងប្រាប់ Sky Sport Italian ថាខ្ញុំសប្បាយចិត្តណាស់ដែលបានលេងរួមក្រុមជាមួយកីឡាករ Zlatan Ibrahimovic ដែលមានវ័យ39ឆ្នាំទៅហើយនោះពួកយើងទាំងពីរនាក់មិនខ្លាចគូប្រកួតណាទាំងអស់ពេលនេះ